ក្រុងចង់ជួបមុំស្រីយកយន្តរាត្រីមុំឯនឹកស្នាព្រៀមអន់ទះសាក្នុងចិត្តឥតលះព្រោះតែមាសមេបងសែនអាឡៃបានម្ដងសើមងគ្រប់គ្រាចង់បានគុំមកណាំងនំដីចិត្តនឹករលឹកកត់រលយប់ថ្ងៃតែមិនដឹងថ្លៃមានម្ចាស់ឬនៅរោងស្មានចោមឆ្លងកាត់ទន្លេបាសាំងឆ្លាក់រូបនេះពេលប្រែកថាងើយប្រែកដូងសូមជួយបើកលើកំណងពងទៅភូមិប្រែកតានុកដល់ភូមិស្រីហរតីភ័យអូបេះដូងញាប់ញោព្រោះចង់ជួបមុខស្នេហ៍អើយមេត្តាជួយរំលែកទុក្ខអាណិតយល់មុខចេញទៅទួលផងរោងស្មានកោមក្លងកាត់ទន្លេបាសាំងឆ្លាក់រូបពីលពើប្រែកហាងប្រែកដូងសូមជួយបើកលើបំណងផងទៅគុំប្រែកតាមុខដល់ភូមិស្រីហរតីភ័យអូបេះដូងញាប់ញោព្រោះចង់ជួបមុខស្នេហ៍អើយមេត្តាជួយរំលែកទុក្ខអាណិតយល់មុខចាញ់តទៅ